ជំរាបសួរនាងខ្ញុំជួនណានាងខ្ញុំមកពីប្រទេសកម្ពុជាចា៎ ចានាងខ្ញុំបានស្គាល់មន្ទីរពេទ្យសាន់វេតាមរយៈការ review ល្អៗពីបងៗដែលធ្លាប់អញ្ជើញមកព្យាបាលនៅទីនេះផ្ទាល់តាមរយៈ social media ទទួលការព្យាបាលនិងពិនិត្យនៅទីនេះនាងខ្ញុំបានទទួលការភាពកក់ក្ដៅការយកចិត្តទុកដាក់ពីសំណាក់ doctor ក៏ដូចជាបងៗដែលបម្រើការងារនៅទីនេះផ្ទាល់ចា៎ ចានៅទីនេះក្រុមគ្រូពេទ្យប្រកបដោយវិជ្ជាជីវៈនិងក្រមសីលធម៌ខ្ពស់ការបកស្រាយពីដំណាក់កាលនៃការព្យាបាលមានភាពច្បាស់លាស់មួយមួយមកចត់មានភាពស្និទ្ធស្នាលជាមួយនឹងអ្នកជំងឺនិងជា doctor ដែលបានបញ្ចប់ការសិក្សានៅក្រៅប្រទេសចាសម្រាប់សេវាកម្មក៏ដូចជាសម្ភារៈនៅក្នុងមន្ទីរពេទ្យមានបរិក្ខារទំនើប ទាន់សម័យក៏ដូចជាដល់ភាពកក់ក្ដៅវាតាក់សម្រាប់អ្នកជំងឺមកទទួលការព្យាបាលនិងពិនិត្យនៅទីនេះផ្ទាល់ចា៎ចាសម្រាប់បង IPC គាត់មានការរាក់ទាក់ផ្ដល់ភាពកក់ក្ដៅក៏ដូចជាការបកប្រែដោយយកចិត្តទុកដាក់មួយមួយច្បាស់លាស់និងម៉ត់ចត់ស្និទ្ធស្នាលជាមួយអ្នកជំងឺផ្ទាល់ចា៎ខ្ញុំក៏សូមអរគុណដល់បញ្ញាដែលគាត់បានជួយបកប្រែ ទាំងក្នុងពេទ្យនិងក្រៅពេទ្យហើយគាត់ជាប្រជាជនម្នាក់ដែលរស់នៅទីនេះរយៈពេលជិត20ឆ្នាំមកហើយគាត់អាចបាននិយាយបានច្រើនភាសាដូចជាម៉ាឡេអង់គ្លេសចិននិងខ្មែរផងដែរចា៎អរគុណចាមន្ទីរពេទ្យសាន់វេជាជម្រើសទី1ដ៏ល្អសម្រាប់ប្រជាជនកម្ពុជា ដែលមានបំណងទៅព្យាបាលមន្ទីរពេទ្យក្រៅស្រុកព្រោះមន្ទីរពេទ្យសាន់វេជាមន្ទីរពេទ្យដ៏ធំមួយក្នុងបណ្ដាមន្ទីរពេទ្យជាច្រើនក្នុងប្រទេសម៉ាឡេស៊ីដែលខ្ញុំទទួលបានបទពិសោធន៍ល្អៗពីមន្ទីរពេទ្យនេះផ្ទាល់ចា៎សូមអរគុណ។